ចា៎បាទហើយអញ្ចឹងសិតតែមានមុខមានមាត់ផងឥឡូវមានមុខឯងគាត់ធ្វើឲ្យមហាជនគាត់បានឃើញថាណែអ្នកដែលចូលចិត្តលេងលពឹសដៃអញ្ចឹងបាទទីបំផុតអញ្ចឹងបាទឥឡូវយើងសូមបញ្ចប់តាមនឹងចោះទុកឲ្យសមត្ថកិច្ចគាត់ចាត់ចែងតាមផ្លូវច្បាប់ពីព្រោះជៀសវាងកុំឲ្យអ្នកលពឹសដៃអញ្ចឹងបាទឥឡូវយើងបន្តទៅរឿងមួយទៀតករណីគ្រោះថ្នាក់ចរាចរណ៍លោកអ្នកបាទហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺពិធីករទូទាត់ CTN គឺលោកអ៊ិតសិថាបាទរងគ្រោះដោយគ្រោះថ្នាក់ចរាចរណ៍កាលពីយប់មិញហ្នឹងប៉ុន្តែគាត់មិនរងរបួសទេរងរបួសឡានចា៎បាទយប់មិញនេះនៅចន្លោះម៉ោង12ជាងទៅហើយខ្ញុំបានទទួលព័ត៌មានពីសមត្ថកិច្ចនៅប្រចាំនៅគុលស្ពានបាទហើយខាងកើតបាទបានទទួលព័ត៌មានថាលោកលទ្ធីមានពិធីករទូទាស់មួយគ្រោះថ្នាក់ចរាចរណ៍លទ្ធីធួនណាខ្ញុំថាអ្នកណាគេគាត់ទេមកគាត់ថាខ្លាចខ្ញុំខ្ញុំថាអត់ទេខ្ញុំនៅផ្ទះតាគាត់លឺគេថាពិធីករទូទាស់តែអញ្ចឹងសួរថាលោកលទ្ធីនៅណាខ្ញុំថានៅផ្ទះថាអូមិនខ្ញុំថាតើលោកលទ្ធីគ្រោះថ្នាក់ចរាចរណ៍នៅស្ពានជួយយោវ៉ាក៏បារម្ភដល់ពេលខ្ញុំសួរឲ្យក្រុមការងារយើងទៅដល់ថាមែនទេនេះអត់ស្ថាយបាទតាមពិតទៅអញ្ចឹងទេគ្រោះថ្នាក់ចរាចរណ៍ហ្នឹងលោកអត់ស្ថាយគាត់អត់បានខុសទេគឺភាគីខាងរថយន្តឡង់គីសឲ្យនោះទេដែលទៅបុករថយន្តរបស់គាត់បាទតាមពិតលោកអតិថានៅម៉ោង 2:10 ជាងនឹងទៅហើយប្រហែលជាគាត់ទៅជួបមិត្តភ័ក្តិឯងនៅខាងត្រើយខាងកើតហើយនៅខាងព្រែកលៀបហើយបាទអញ្ចឹងលោកអតិថាជិះពីលិចទៅកើតបាទឆ្លងស្ពានទៅកើតនៅព្រែកលៀបហើយនឹងរថយន្ត Longiser នេះគឺគាត់ជិះពីកើតឡើងស្ពានមកលិចបាទមកដល់ចំណុចកើតហេតុខាងលើនឹងគឺបាននិយាយថាចុះស្ពានហើយបាននៅកន្លែងនេះចុះបានតិចខាងកើតនឹងហើយចុះតែចុះអត់ទាន់ផុតទេដល់ចុះអត់ទាន់ផុតឡានលោកអតិថាមកពីលិចនៅបើខាងស្ដាំដៃធម្មតាអញ្ចឹងទៅបាទហើយឡង់វីសឺមកពីនោះមិនដឹងជាគាត់ស្វឹងឬមិនស្វឹងព្រោះគាត់រត់បាត់ហើយរត់ចោលឡានបាត់ហើយបាទដល់មកដល់កន្លែងទៅនឹងគឺរេជាកោតទៅបុកឡានលោកអតិថាកាមេរីគូតប៉ោងផឹងបាក់កលេនៅនឹងបណ្ដោយហើយបុកប៉ុណ្ណឹងហើយទៅជ្រុលទៅបុកប្រកាន់ដៃស្ពាននេះឡានលោកអតិថាសញ្ញោពងសញ្ញោនេះបានន័យថាគឺគាត់បើខាងស្ដាំដៃរបស់គាត់បាទហើយឡង់វីសឺនេះគឺគាត់បុកនឹងហើយគាត់រេទៅនោះទៅខាងនេះទៅបុកប្រកាន់ដៃស្ពានទៀតបាទនេះទស្សនវិជ្ជាយប់មិញហ្នឹងអញ្ចឹងហើយបានអ្នកដែលទូរស័ព្ទមកហ្នឹងថាលោកទីពិធីករលោកទីសួរខ្ញុំអញ្ចឹងទៅថាអត់ទេផ្ទះឯងម៉ោងហ្នឹងផ្ទះហើយអត់ហ៊ានទៅណាឯងដើរដែរបើសិនជាដើរធ្វើយូរបុតម៉ោង8ម៉ោងអេបើសិនថ្ងៃសៅឯងដើររៀងក្រែលទេណាបងថ្ងៃខុសថ្ងៃហ្នឹងណាហ៊ានដើរបាទអញ្ចឹងឡង់វីសឺនេះយើងអត់ទាន់ដឹងថាតើជាណាទេពីព្រោះគាត់ពេលបុកទៅហើយគាត់ក៏រត់ចោលឡានទៅបាត់ទៅបាទអត់នៅនឹងទេហើយទៅបាត់ហើយប៉ុន្តែឥឡូវនេះឡានហ្នឹងត្រូវបានសមត្ថកិច្ចខាងខណ្ឌសិកែវហ្នឹងយកទៅរក្សាទុកហើយដើម្បីរកពីមូរកមុខអ្នកម្ចាស់ឡានហ្នឹងហើយលោកអតិថាបានហួសចិត្តគាត់ថាអីហួសចិត្តត្រង់ថាឯងបើខាងស្ដាំដៃមានឈៀងមកបុកឯងខាងឆ្វេងនេះពេញបន្ទុកទៅបុកប្រកាន់ដៃស្ពានបាត់ទុបប្រកាន់ដៃស្ពានប្រហែលធ្លាក់ទៅបាទចឹងបានថានេះអត់អីទេគាត់ថាវាគ្រោះថ្នាក់ឡានបាទលោកអតិថាពងជែកនៅជុំនៅកន្លែងប្រជាពលរដ្ឋពងរួមមើលមានអ្នកភ្នាក់ផ្អើលថាខ្ញុំនៅក្នុងទៀតទីកោដូចគ្នាប៉ុន្តែគាត់ថានេះរទ្ធីនោះអតិថានៅស៊ីធានៅហងមាសបាទអញ្ចឹងយុមិញគាត់ផ្អើលអញ្ចឹងបាទអញ្ចឹងអរគុណណាលោកអ្នកដែលបានទូរស័ព្ទមកជម្រាបជូនហើយគិតពីសុខទុក្ខខ្ញុំខ្លាចថាគ្រោះថ្នាក់ចរាចរណ៍នៅពេលយប់ហ្នឹងអស់តែពលឹមឡើងអត់មានណានិយាយឲ្យពួកអីបែបគាត់គិតថាលោករធិយាគាត់ដើរយប់អញ្ចឹងគាត់ចេះតែបារម្ភណាអឺធ្វើបរោះឲ្យសុភាពបន្តិចមើលធ្វើឲ្យសុភាពពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រមើលល្ងាចថ្ងៃសុក្រជិះសេះលេងដៃហើយសុំថ្ងៃសៅរ៍សុំថ្ងៃសៅរ៍មួយថ្ងៃដើមប៉ុន្តែដល់ពេលយប់ថ្ងៃសៅរ៍យប់ថ្ងៃអាទិត្យអត់ហ៊ានវិញចា៎អត់ហ៊ានទេព្រោះរៀបចំព័ត៌មានសម្រាប់ថ្ងៃច័ន្ទបាទអញ្ចឹងទេនេះយើងគ្រាន់តែថាចង់ជម្រាបជូនព័ត៌មានទូបីថានេះវាមិនថាគ្រោះថ្នាក់ដល់មនុស្សយ៉ាងណាក៏ដោយយើងចង់និយាយអំពីព្រឹត្តិការណ៍ដែលបានកើតឡើងនៅពេលយប់បាទសូម្បីថាអ្នកខ្លះថាអេលោកលទ្ធីអើយព័ត៌មានអ្នកពិធីករដូចគ្នានឹងផ្សាយធ្វើអីទេខ្ញុំថាយើងចេះផ្សាយព័ត៌មានគេបាន
รื่องไอ้เรื่องรุนยังโกธนะยังความอับสายเรื่องไอ้บ้านอันมีไอ้ตัวข้อบ่าจังเรื่องบางแก่ยังเฮียนใส่จะเรื่องไอ้เรื่องไอ้ตัวแหละบ่าสมัยตะขย่อมตั้งจูบอุปัตติเวหะได้ยังเติร์ดอับสายพวกอันมีไอ้ได้เติร์ดแหละเหลี่ยมบ่ายังบนสัญญายังจังปรับมันเนี่ยตัวสนายังจังออกคณีปรับปีกาปดปรับปีเพียบยุติท้อต่อแต่เนี่ยไอ้เลี้ยตันดังไปครูไหนแต่เนี่ยไอ้เฮียนเนี่ยอ่อนบ่าเจ้าเนี่ยไอ้เฮียนแต่เลิกเก๋เจ้าไปเลยสั่งเงียบครูนไอ้การล้างอดเฮียนมาดังทั่วไอ้ยังเป็นเชี่ยวประวัติในตัวสนาก็อดเมียนจิมเนื้อนั่งจิมเนื้อไอ้บ่สามตะเรื่องทมทมไปกระโอ้สั่งเงียบครูนไอ้สามไม่จะอดเจ๊งโอ้ไอ้เดียวสั่งเงียบด้วยก็แบบบานมาดมไม้มาเต้าเนาะอดเจ๊งอยู่บ่าเต้เอาเมียเต้าดับสายบาตัวเตียนในจุนจำสังเกตลึกเลยแต่ทางใครยองมีอดดังนะบาบัตหาดังคือดังตะจูบเนี่ยไงมุนไงมุนได้มาสมัยสมัยนั้นเจงปีนี่เต้ลงเหยียดตะจูบกรมกลางเงี้ยโดยหายยังเจงปีปอนเมียนมาจำนวนโดยหายเฉลี่ยเปลือยเต้าเรียงอัดสูดครัวนั่นบาอัดสูดล้วนตะโจลมาซาโจลมาซาขย่อมโจลบ่าพวกตึกគាត់ថាយើងអាចអាចនិយាយអត់ចង់ចេញគាត់មានជំនាញគាត់ទេប្រាប់ថាមកឡៃនោះដល់ពេលទៅដល់គាត់ឃើញខ្ញុំអ្នកនៅក្នុងនោះស្គាល់ទាំងអស់ចាខ្ញុំថាហាខ្ញុំអត់ដែរចូលទេកន្លែងហ្នឹងមកចូលស្គាល់ខ្ញុំថាដល់ព្រឹកបាទអត់បានព្រឹកពេលថ្ងៃបាទអត់បានថ្ងៃពេលយប់បោះទៀតនោះហើយប៉ុន្តែគេមានជំនាញនិយាយអត់ចេញគេមានកន្លែងចាប់ណាជំនាញគាត់នេះអញ្ចឹងគេឃើញទៀងនេះដូចរៀងលះបន្តិចខ្ញុំទៅដែរមក1ម៉ោង8ដុល្លារអញ្ចឹងបាទគេហ្វ្រីអត់អត់ទេគេហ្វ្រីគេហ្វ្រីបន្ទប់អត់គិតលុយគេគិតថ្លៃគេគិតថ្លៃម៉ាសា8ដុល្លារបាទនេះមិនសាមញ្ញដោយសារតែខាងបងប្អូនរបស់យើងដែលគាត់នៅធ្វើការនៅនោះគាត់ស្វាគមន៍បាទវាជួបមុខណាយើងអត់ស្គាល់គាត់ទេប៉ុន្តែគាត់ស្គាល់យើងហងៃបាទហើយមួយទៀតលោកអ្នកសុំជម្រាបជូនរឿងតដែលបន្តិចសិនចុះបាទពីព្រោះអ្នកអាដែលទូរស័ព្ទនៅតែតដែលប៉ុន្តែខ្ញុំនិយាយដូចតដែលដែរហើយសុំឲ្យដឹងថារឿងតដែលហ្នឹងថារឿងហ្នឹងបោកទៅបានហើយចា៎រឿងត្រូវរង្វាន់បាទត្រូវរង្វាន់ហើយដូចហើយឲ្យបញ្ចូលតាមវិញទៀតហ៎មកច្រើនមែនតើឥឡូវចេះខ្ញុំមានវិធីមួយលោកអ្នកព្រោះឥឡូវវាសម្បូរអ្នកទូរស័ព្ទមកថាបងត្រូវរង្វាន់ហើយឥឡូវក្រុមហ៊ុនស្រាបៀក្រុមហ៊ុនអង្គរបៀក្រុមហ៊ុនខេមបូឌាបៀឲ្យទៅចែករង្វាន់ឬក៏ធនាគារនេះធនាគារនោះត្រូវរង្វាន់សិតដល់រាប់ពាន់រាប់ម៉ឺនដុល្លារហើយដោយហើយឲ្យបងលុយតាមវិញ500ឬក៏300ដុល្លារសិនដើម្បីទៅយកលុយ5ពាន់បានទើបបានអា1000ឬក៏5000ឬក៏10000ឯគេថាត្រូវនឹងឥឡូវចេះមកលោកអ្នកបាទបើសិនជាមានអ្នកណាទូរស័ព្ទទៅថាបងត្រូវ5000ដុល្លារហើយពីក្រុមហ៊ុនស្រាបៀមួយដែលគេក្លុកទៅចាប់ចំលេខទូរស័ព្ទរបស់បងបាទអញ្ចឹងបងត្រូវបង់លុយ300ដុល្លារឬក៏500ដុល្លារតាមវិញដើម្បីទទួលបានលុយអា5000រង្វាន់នឹងបាទអញ្ចឹងដល់ទៅឃើញលេខទូរស័ព្ទនឹងហើយបងអ្នកមកយើងអ្នកទទួលទូរស័ព្ទថាអូអរគុណហើយបងខ្ញុំត្រូវនឹងសូមចូលរួមរីករាយយ៉ាងសប្បាយប៉ុន្តែបងលេខទូរស័ព្ទរបស់បងនឹងលើខ្ញុំក្រុមហ៊ុនគេប្រាប់មកមិញថាលេខរបស់បងនឹងត្រូវ10000ណែនេះបាទបងបងឲ្យខ្ញុំមក500វិញបងហើយបងចាំទៅយកបងអញ្ចឹងប្រាប់ទៅគាត់វិញថាអាលេខទូរស័ព្ទនឹងឲ្យបងគេប្រាប់ខ្ញុំថ្ងៃមុនថាត្រូវ5000ដុល្លារ10000ដុល្លារបងហើយបងចង់បានអានឹងបងមកយកពីខ្ញុំឲ្យបងឲ្យខ្ញុំ300ដុល្លារសិនបងបងចាំបងឯងទៅយកនោះបានប្រាប់គាត់អញ្ចឹងវិញបាទដើម្បីកុំឲ្យពិបាកបងពុកច្រើនពេកប្រជាពលរដ្ឋរបស់យើងនៅតាមជនបទគេថាលោកទីមិញនេះទៅមិញខាងម៉ៅសុខៈមិញគេទេមកច្រើនថានៅព្រៃវែងអញ្ចឹងដែរបាទនៅស្វាយរៀងអញ្ចឹងដែរកំពង់ចាមអញ្ចឹងដែរបាទកំពង់ស្ពឺអញ្ចឹងដែរនិយាយរួមគ្រប់ខេត្តក្រុងបាទឥឡូវប្រាប់គាត់អញ្ចឹងទៅបើសិនជាគាត់ទេមកហើយប្រាប់គាត់ទៅវិញថាបងក៏ត្រូវដែរលេខរបស់បងនោះខ្ញុំដឹងហើយព្រោះក្រុមហ៊ុនគេប្រាប់មកត្រូវចាយជាងខ្ញុំហ្មងខ្ញុំ5000បងឲ្យ10000ជាងឥឡូវបងឲ្យទៅបងឲ្យខ្ញុំ500វិញបាទឥឡូវប្រាប់យកឲ្យចប់ទៅមកណាបាទបើមិនចឹងទេបើថាបងបងចង់បានលុយបងនោះបងមកជួបខ្ញុំនៅផ្ទះទៅហ្មងមកយកហ្មងខ្ញុំបាត់បាច់ចាំបង500បងយក1000ទៅហ្មងបងបាទរួចហើយយកមកដល់រំវាយខ្នោះហ្មងទៅចឹងហ្មងទៅកុំឲ្យបបាក់អីអូបាក់បាក់ម៉េះបាទឥឡូវប្រាប់អញ្ចឹងប្រាប់គាត់អញ្ចឹងបាទអាហ្នឹងវិធីមួយដើម្បីកុំឲ្យបបាក់ឲ្យលេខទូរស័ព្ទអីគូច្រឡំដល់ត្រូវរង្វាន់នេះក៏ត្រូវបាទតោះទៅទៀតកុំឲ្យច្រើនពេកបាទនិយាយអូចប់ប៉ណ្ណឹង
ឥឡូវយើងចូលទៅបន្តរឿងយើងចាចូលផឹកហ្វីស្រវឹងបោកកៅត្រូវសមត្ថកិច្ចខត់ខ្លួនបាននឹង2នាក់ភ្ញៀវក្នុងហាងខ្ទមស្នែហ្វុកសានចាផ្អើជើងគ្នាខានគិតលុយគណៈដែរមានភ្លៀចាមានភ្លៀមានភ្ញៀវមួយតុកផឹកហ្វីស្រវឹងឲ្យបានគប់កៅទៅលើតុកអង្គុយគិតលុយរបស់ម្ចាស់ហាងធ្វើឲ្យបែកកៅនោះខ្ចាត់ខ្ចាយហេតុការណ៍នេះភ្ញាក់ផ្អើនៅវេលាម៉ោង 8:40 នាទីយប់ថ្ងៃទី28សីហានៅក្នុងហាងខ្ទមស្នែសុខាដែលមានទីតាំងនៅផ្លូវលេខ143កែង368សង្កាត់បឹងកេងកងទី3ខណ្ឌចំការមនបើតាមសម្ដីរបស់ម្ចាស់ហាងខ្ទមស្នែហុកសានបានឲ្យដឹងថាមុនពេលដែលកើតហេតុគឺមានភ្ញៀវ3ទៅ4តុកអង្គុយផឹកស៊ីនៅក្នុងហាងហើយក្នុងនោះភ្ញៀវមួយតុកមានគ្នា6នាក់មានស្រីម្នាក់និងក្មេងតូចម្នាក់អង្គុយផឹកស៊ីរហូតស្រវឹងរៀងខ្លួនចាហើយមិនដឹងជាយ៉ាងម៉េចស្រាប់តែយកកែវទៅគប់សម្ដៅទៅលើតុកសម្រាប់អង្គុយគិតលុយធ្វើឲ្យបែកកែវខ្ចាយពេញក្នុងហាងធ្វើឲ្យភ្ញៀវតុកផ្សេងទៀតនាំគ្នារត់ជន់ជើងគ្នាចេញទៅអស់មិនបានគិតលុយអីមួយសេននោះទេឃើញបែបនេះម្ចាស់ហាងបានបិទទ្វារហាងហើយទៅគិតលុយតុកភ្ញៀវដែលគប់កែវនោះដោយគិតកែវបែកមួយតម្លៃ10ដុល្លារស្រាប់តែភ្ញៀវដែលជាអ្នកគប់កែវនោះសួរថាមានកែវប្រមាណសម្រាប់ឲ្យគេគប់ទៀតហេតុអីក៏ប្រញាប់គិតលុយម្លេះចាគេផឹកមិនតន់ឆ្អែតផងបង្កឲ្យចាគេផឹកមិនតន់ឆ្អែតផងបង្កឲ្យមានការឈ្លោះប្រកែកគ្នារវាងម្ចាស់ហាងនិងអ្នកគប់កែវចាក្នុងនោះម្ចាស់ហាងបានទូរស័ព្ទទៅហៅនគរបាលមូលដ្ឋានទៅជួយអន្តរាគមន៍ភិក្ខុទាំងពីរបានសម្រួលចាបញ្ចប់គ្នាហើយភ្ញៀវមួយក្រុមចាបង្កហើយភ្ញៀវដែលជាក្រុមបង្កបញ្ហានោះបានជិះរថយន្តកាមេរីឆ្លាមពណ៌ខ្មៅចេញទៅបាត់មួយសន្ទុះហើយត្រឡប់មកវិញមករករឿងឈ្លោះប្រកែកជាមួយនឹងម្ចាស់ហាងទៀតដោយអះអាងថារូបគេជាអង្គរមន្ត្រីធំម្នាក់ចាទើបម្ចាស់ហាងបានទូរស័ព្ទហៅសមាជិកមជ្ឈមណ្ឌលអន្តរការគមម្ដងទៀតបែរជាខាងបរិសុខគប់កៅនោះឈ្លោះរករឿងនគរបាលមូលដ្ឋានបានទូរស័ព្ទទៅហៅនគរបាលព្រំមិនតន់ចំការខណ្ឌចំការមនមកដល់ខត់ខ្លួនជនបង្កទាំង2នាក់ចាជនបង្កបាន2នាក់ហើយយកទៅហ្វាក់ហ្វូនៅទីការដ្ឋានខណ្ឌចំការមនទាំងយប់តែម្ដងបាទនឹងអង្គរៈមន្ត្រីធំណាម្នាក់ទេអង្គរៈមន្ត្រីគ្រប់គ្រងកែវហ្នឹងមានស្អីបាទយកឈ្មោះគេទៅប្រើស្អីបើយើងទៅគប់កែវបែកហើយផឹកស៊ីបែកកែវទៅហើយមានតែអង្គរៈមន្ត្រីគ្រប់គ្រងកែវបាទហើយពួកយើងមេខាងកែវហ្នឹងបានហ៊ានបោកចា៎បាទយើងនិយាយឲ្យខ្លីអញ្ចឹងតែមកទៅបាទបើសិនជាគេទៅហូបចុកស្រួលបួលនោះមានអីទៅទៅគប់កែវបាទពួកហូបចុកឲ្យគេរត់តែកន្លែងសបាយកន្លែងរំសាយអារម្មណ៍នេះឥឡូវនេះម្នាក់ឯងប៉ូលីសកំពុងតែសាកសួរវិញក្មេងហ្នឹងគាត់ចូលចិត្តបោកកែវបាទប៉ុន្តែយើងអត់ទាន់ដឹងថាភាសារបស់គាត់ដែលមកខាងគាត់ថាអញ្ចឹងឬយ៉ាងណាទេប៉ុន្តែបើតាមម្ចាស់ហាងឈ្មោះថាខ្ទមស្នែសុកសានអេបើឈ្មោះថាខ្ទមស្នែសុកសានបើយើងគិតទៅវារឿងអីទៅសុកសានពីពួកខ្ទមខ្ទមស្នែសុកសានបានន័យថាខ្ទមស្នែរយេរយាយអានឹងបានត្រូវឬក៏ខ្ទមស្នែរដេបរដប់អានឹងបានត្រូវព្រោះយើងដឹងយើងគិតថាប្រហែលជាគាត់ដាក់ឈ្មោះហ្នឹងគិតថាពោះធម្មតាស្នែដំបូងគឺវាលំបាកណាលំបាកអញ្ចឹងជួនកាលជួបគ្នាកន្លែងខ្ទមជួនកាលពេលជួបគ្នាកន្លែងសួនច្បារជួនកាលជួបគ្នានៅលើម៉ូតូបាទចុះឈប់ម៉ូតូឈរយើងដែរធ្លាប់ឃើញទេតាមសួនច្បារបាទដាក់ម៉ូតូគៀកយ៉ាងមកហើយឃើញមួយនៅលើម៉ូតូអញ្ចឹងមួយឈរយ៉ាងមកមួយឆ្អើតយ៉ាងទៅបាទឆ្អើតយ៉ាងទៅមួយទៀបមួយខ្ពស់នោះដល់ពេលខំតើបើប៉ណ្ដឹងអានឹងមិនទៅរឿងឈ្នះគេបើយើងមើលតែរូបភាពខំឆ្អើតទៅរកគេដែរហ្នឹងបាទខំងើយទៅរកខាងឈ្មោលដែរទៅប៉ណ្ដឹងស្អីបាទយ៉ាងនេះខ្ទមស្នែសុកសានអញ្ចឹងថាប្រហែលជាគាត់ប្រហែលជាតកែហ្នឹងដែលធ្លាប់ឆ្លងកាត់ខ្ទមស្នែសុកសានហើយបើមិនតែឥឡូវហ្នឹងគាត់បានបើកហាងនឹងមួយបាទពីព្រោះគាត់វាមានអប្រវត្តិខ្ទមស្នែសុកសានហ្នឹងហើយបានគាត់មើលលោកតកែឥឡូវភាសាលោកតកែគាត់ថាមុនដំបូងហ្នឹងមកក្រុមនេះមកក្រុមថាអះអាងថាបោកកែវនេះគាត់មានគ្នាពី5ទៅ6នាក់បាទ5ទៅ6នាក់គាត់ហូបចុកសบายធម្មតាប៉ុន្តែពេលនោះសត្វទៅហូបហើយគាត់ក៏ចាប់ផ្ដើមបោកកែវបាទប្រហែលជាគាត់ជាទម្លាប់ឬក៏គាត់គ្រូរបស់គាត់កាន់មកថាឲ្យតែផឹកបោកកែវអញ្ចឹងឬយ៉ាងម៉េចទេប៉ុន្តែបើសិនជាតាមច្បាប់អ្នកផឹកស៊ីគេថាឲ្យតែផឹកបោកកែវគេថាផឹកចំឈាមឆ្កែចា៎បាទហ្នឹងចេះព
pô thao cha cha ba bị pô tới cái lại hộp chốc cái lại nung ta cana phốc hay bao cáo chiêm chkae pô kia ới tầm lai tha nè ai mình mèn tới cái lại sbay hay tới bọc vấn hà ba pon tại ta cái quật práp tha pê để khưng bao hay quật tha tụ bay nè phốc nung ở toàn ới cứt lui cái đoi trâu ta cứt ới chênh pô cái lại mèn bọc vấn hà bị pô quan bọc cáo práo mèn tọc 2 3 chênh prôi cha អត់គិតលុយទៅហើយមានស្អីទៀតអញ្ចឹងគិតតែមកទៅដល់ពេលគិតខាងភិក្ខុខាងបោកកែនេះខឹងថាហេតុអីបានគេតន់ឲ្យគិតផងគិតហើយតកែនោះប្រាប់ថាអត់អាចទៅតទៅទៀតបានទេពីព្រោះអត់តន់គិតលុយផងកែមួយហើយហ្នឹងចាចាបាទអញ្ចឹងឃើញទៅបន្តមកធោទៀតកែមួយទៀតមកធោទៀតកែមួយទៀតបាទឃើញតិចទៀតលេងបោកកែលេងអស់មកធោថែមក្បាលមកធោទៀតទៅមិនទៅបាទហ្នឹងមិនត្រូវទេកាន់តែធ្ងន់ធ្ងរទៅហើយបាទអញ្ចឹងបោកកែវហើយពេលតែគិតលុយគិតលុយថាកែគិតថាកែវនេះឯងបោកមួយនេះគឺ10ដុល្លារចាដល់10ដុល្លារអញ្ចឹងហើយបានធ្វើឲ្យភិក្ខុមកខាងនេះគេខឹងថាអីអីក៏លូដល់ថ្នាក់ហ្នឹងអញ្ចឹងមានកែវប្រមាណសម្រាប់ឲ្យបោកមកមកបាច់ស៊ីអីបាទបាច់ផឹកបាច់ស៊ីនិយាយទៅមកអង្គុយបោកកែវគិតលុយមកអង្គុយបោកកែវគិតលុយបាទហើយតែកែវនោះក៏គាត់គិតថាអេឃើញកាន់សម្ដីឆ្លោះទៅឆ្លោះទៅក៏ហៅបលិសពោះមកហើយបលិសពោះមកក៏បានស្រួលបាត់ទៅទៅផ្ទះម្ដងហើយបាទទេសកាលយ៉ាងម៉េចប្រហែលជាមិនបានជាប់ក៏មិនបានត្រូវបានគេចាប់ខ្លួនក៏មិនបានជាត្រឡប់ហើយត្រឡប់មកវិញទៅដល់ដាក់អីគ្នាគ្នាហើយត្រឡប់មកវិញមកដល់រករឿងមួយសារទៀតក៏ត្រូវសមត្ថកិច្ចចាប់តែម្ដងបាទនេះភាសាខាងម្ចាស់ហាងអីគេខ្ទមស្នេសុកសានទៅណាទៅលេងម្ដងឡើយចាំមើលទៅដល់សំភារតកែហ្នឹងឲ្យដឹងថាហេតុអីបានជាដាក់ខ្ទមស្នេសុកសានពីព្រោះលោកអ្នកណាឈ្មោះហាងមួយមួយគេដាក់ឈ្មោះសិតតែគេមានហុងស៊ុយបើគេមានប្រវត្តិគេបកស្រាយកាលណាថាឈ្មោះហេតុអីបានដាក់ឈ្មោះហ្នឹងអញ្ចឹងគេនិយាយពីប្រវត្តិហើយតែកាលណានិយាយពីប្រវត្តិពីស្នេហ៍ដែលជូចត់ណាមួយនិយាយទៅថាមិនស្នេហ៍ប្រពន្ធក្រោយមិនអត់ពាក់ព័ន្ធទៅស្នេហ៍រឿងប្រយរឿងធ្ងន់ធ្ងរហ្នឹងអាហ្នឹងមិនភាពយន្តទេកុនប្រយបាទហើយឥឡូវនេះភាគីខាងបោកកែវខ្ញុំអត់បានសាកសួរទេព្រោះដោយសារតែប៉ូលីសគាត់កំពុងតែគាត់យើងចង់ដឹងថាតើបោកកែវអញ្ចឹងមិនឬក៏អត់បាទប៉ុន្តែគាត់នឹងចេះទូតអ្នកជនដែលពងទស្សនាណែណែពងអង្គុយមើលពងមើលខ្ញុំពងនិយាយណែណែហើយពូមួយនោះក៏ពងសម្លឹងអត់មានប្រហូបឬក្វេនោះពូបាទខ្ញុំជឿជាក់ថាធម្មតាហាងដែលគេបើកគេមិនដែលបង្កបញ្ហាទេអញ្ចឹងបាទមានតែទៅជំរាបសួរភ្ញៀវអញ្ជើញពីព្រោះអតិថិជនបើនិយាយរួមទៅគេថាអ្នករកស៊ីចាត់ទុកអតិថិជនជាស្ដេចចាចាបាទហើយថៅកែជាបំរើចាចាប៉ុន្តែបើសិនជាថៅកែគាត់ចាត់ទុកគាត់ជាស្ដេចចាត់ទុកអតិថិជនជាអ្នកបំរើទៅវិញអាហ្នឹងអ្នកឯងប្រមូលលុយពីណាមកចាចាបាទអញ្ចឹងបើតកែគាត់ធ្វើចរិតគាត់អ្នកមានធ្វើចរិតគាត់ថៅកែធំមិនទៅស្គាល់ភ្ញៀវអាហ្នឹងអឺលុបបានតែពីអតិថិជនបាត់ហាងទៅបាទគ្មានណាគេទៅទេបាទហ្នឹងយើងចង់និយាយរឿងរបៀបរស់ស៊ីតិចចុះបាទអ្នកលក់ដូរចាប់ហួយខ្លះក៏ចឹងដែរបាទគឺគេថ្នមជាមួយនឹងអ្នកទៅទិញចុះបើគាត់គេទៅសួរថ្លៃទៅរទិញរយចង់ទិញអីចាំមើលទៅអីវ៉ាន់នៅមុខទៅមើលខ្លួនឯងទៅអាហ្នឹងទៅហ៎បាទហ្នឹងយើងគិតចឹងណាព្រោះមានសភៅគេមួយគេបញ្យលអំពីរបៀបរស់ស៊ីបាទដើម្បីคลายខ្លួនជាសថីសភៅហ្នឹងដើម្បីคลายខ្លួនជាសថីគេបញ្យលអំពីរបៀបរស់ស៊ីបាទអញ្ចឹងគាត់សថីមែនប៉ុន្តែគាត់ចាត់ទុកធ្វើជាអ្នកបាវបំរើបាទអាហ្នឹងអញ្ចឹងបាទយកដូចវែងមែនតើខ្ទមស្នេហ៍សុខសាននេះវែងមែនតើព្រោះចង់ស្គាល់ខ្ទមស្នេហ៍សុខសានចាំមើលចុងសប្តាហ៍នេះទៅជួបលោកតកែខ្ទមស្នេហ៍សុខសានបន្តិចបាទចង់សុភីបន្តិចខែងប្រវត្តិវាស្តៀងស្តៀងខ្ញុំណាមកខ្ទមដែរចុះយើងមកកាលណាមុនពេលបានផ្ទះធំមិននៅខ្ទមចាបាទកើតមកមានស្អីមិនមានពីតំណាក់ការពីតូចទៅធំបាទមានណាមានពីធំមកក្រមណាពីធំមកតូចណាតាតាទៅទៀតកុំឲ្យវែងវិញលោកទៅកែកំពុងតែមើលចំហមាត់ហើយនឹងទូតអ្នកជនកំពុងហូបកាទៀនៅហាងហើយពួកបីមិត្តខ្លះកំពុងនៅតាមផ្ទះកំពុងខ្លះសើចដល់ឆ្ងល់រឿងខ្ទមស្នេហ៍សុខសាន្តអានេះខ្ទមស្នេហ៍យាយយាយអានឹងមិនធ្វើចាឥឡូវបាក់តោះ
ឥឡូវយើងបន្តចូលទៅករណីដែលរថយន្តកម្ពុជាឆ្លាមចាតកងសវងគឺបើកទៅបុកនៅរនាំងដែកពុះចែកផ្លូវបណ្ដាលឲ្យបាក់ដល់ទៅ10ផ្ទាំងរនាំងដែកពុះចែកផ្លូវចំនួន10ផ្ទាំងត្រូវរងការខូចខាតដោយសារតែរថយន្តកម្ពុជាឆ្លាមពណ៌ត្រីឆ្លូញជាគ្នា3ទៅ4នាក់ក្នុងស្ថានភាពស្រវឹងជោគជាំគឺបើកទៅរេចង្កូតទៅបុករនាំងដែកពេញទំហឹងហេតុការណ៍នេះបានកើតឡើងនៅម៉ោង 11:30 នាទីថ្ងៃទី30នាទីយប់ថ្ងៃទី28សីហានៅមុខនឹងវិជាស្ថានបែលធីអន្តរជាតិតាមមហាវិថីសហព័ន្ធរ៉ូហ្វីដែលស្ថិតនៅក្នុងភូមិពប្រកខាងជើងសង្កាត់កកាបខណ្ឌពោធិ៍សែនជ័យសមត្ថកិច្ចដែលនៅកន្លែងកាត់ហេតុនឹងបានឲ្យដឹងថារថយន្តបង្កម៉ាកកាមេរីឆ្លាមដែលមានអ្នករួមដំណើរជាមួយ3ទៅ4នាក់សុទ្ធតែស្រវឹងទាំងអស់គឺបើកបោក្នុងទិសដៅពីការទម្លាក់ក្នុងលបឿននឹងយ៉ាងលឿនគណៈដែរដោយចំណុចខាងលើគឺបានរេចង្កូតទៅខាងឆ្វេងដៃក៏ទៅបុកនឹងរនាំងដែកពុះចែកផ្លូវបាក់អស់10ផ្ទាំងធ្វើឲ្យរថយន្តនឹងវាទៅទៅតឹងចាច្រងាងកណ្ដាលផ្លូវចាហើយក្រោយពេលដែលកាត់ហេតុនោះសមត្ថកិច្ចខាត់បានអ្នកបើកបោរថយន្តនឹងរថយន្តបង្កយកទៅកាន់ការិយាល័យនគរបាលចរាចរណ៍ផ្លូវគោករងចាំធ្វើការដោះស្រាយទៅតាមច្បាប់បានសមត្ថកិច្ចគាត់មិញគាត់ខាត់ម្ចាស់រថយន្តដែលបុកហើយគាត់ថាខ្លាចរត់ណាចាបាទនេះប្រហែលជាគាត់មានជួបនៅចៃដន្យអីមួយហើយបានអស់ប្រមាណផ្ទាំងចឹងបាច់រត់ទៅបងយើងធ្វើម៉េចបើគ្រោះដោយចៃដន្យទៅហើយចាំយើងសងសំណងទៅលើខាងសាលាក្រុងទៅមិញរថយន្តរបស់គាត់ឆ្លាមពណ៌ត្រីឆ្លូញបាទទៅបុករនាំងដែកដោយហើយខ្ទៀតទៅប៉ះឲ្យឆ្លាមពណ៌ត្រីឆ្លាំងបាទហើយបែកសាំងទៅបុកដូចស៊ីពណ៌ត្រីឆ្លាមអញ្ចឹងមកពណ៌របស់វានឹងទៅហ្មងបាទយ៉ាងណាបាទគឺគាត់ជួបជាឧបត្តហេតុនេះមិញឃើញរត់រੂទៅខ្ញុំថាតើទៅវាយគាត់កុំវាយគាត់បាទគ្រោះថ្នាក់ចរាចរណ៍ឲ្យកើតឡើងហើយគាត់មិនមានបំណងទៅបុកអញ្ចឹងឯណាបាទអញ្ចឹងទេនេះនេះគាត់ចង់គាត់ទៅចាប់គាត់អីខាងប៉ូលីសស្មានតែគាត់រត់ហ្នឹងណាបាទអញ្ចឹងមិនអីទេមកដោះស្រាយគ្នាទៅបាទតែកុំធ្វើបាបគាត់ព្រោះគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងវាជារឿងចៃដន្យមួយបាទជួនកាលខ្លះក៏គាត់ស្រវឹងហើយថ្ងៃក្រោយបងបើសិនជាស្រវឹងនៅក្នុងឡានយើងណាកុំបើកណាបាទសុកចិត្តឲ្យថាអីខ្លាចនៅក្នុងឡានកសែតមកថតទូទុះមកថតទេបើនៅក្នុងឡានគេមកថតវាល្អជាងអាបុកអីហ្នឹងអស់ពី3អានាំងអញ្ចឹងនេះអត់គ្រោះថ្នាក់ដល់ខ្លួនឯងចុះបើសិនជាយើងស្រវឹងចេះតែមកបាទចិត្តទៅកុំទៅខ្មាស់អីអាដេកក្នុងឡានខ្លួនឯងសោះបើថាទៅដេកនៅក្នុងឡានគេយកឡានគេអានឹងសុំខ្មាស់ព្រោះនេះឡានរបស់យើងតាគ្រាន់តែថាយើងវាស្រវឹងបើកទៅវាមិនរួចអានឹងវាត្រូវតែដេកក្នុងឡានអញ្ចឹងទៅមកបាទបើសិនជាគេសួរមានអីក្រៅពីស្រវឹងអានឹងយើងនិយាយអញ្ចឹងទៅណាបាទអញ្ចឹងហើយបាននិយាយគេថាកុំឲ្យថាបើស្រវឹងសុំកុំបើកបោហើយបើបើកចោះប៉ុន្តែកុំឲ្យបើកបុកឃើញឥឡូវបើកបុកអញ្ចឹងចា៎បាទអញ្ចឹងយើងសូមបញ្ចប់ត្រឹមនឹងចោះសិលាហើយយើងអីដល់ម៉ោងបាទសិលាបាទអញ្ចឹងសូមពេលសម្រាប់បន្តិចសិនលោកអ្នកទៅទៀតយើងនឹងវិលមកជួបគ្នាបន្តបាទ